បងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KX Money Online ហើយនេះដែរខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងគ្នាអំពីរបៀបរកលុយអំពីរបៀបរកលុយតាមរយៈកម្មវិធីវិញទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចរកលុយជាមួយកម្មវិធីវិញបានហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរចូលទៅកាន់ Play Store ដើម្បីដោនកម្មវិធីវិញនឹងទាំងគ្នាអញ្ចឹងបើសិនជាបងប្អូនគាត់ណាគាត់មិនទាន់បានដោនកម្មវិធីវិញណាអញ្ចឹងគាត់ចូលទៅដោននៅក្នុង Play Store ទៅអញ្ចឹងវាយពាក្យថាវិញទៅវាដាក់វិញ money ហ្នឹងហើយចុចទៅហ្នឹងហើយចុចទៅហើយ delete ដោយសារតែខ្ញុំបានដោនឡូតហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអត់ទាន់ដោនឡូតសូមចូលទៅដោនឡូតទៅហ្នឹងហើយអញ្ចឹងនៅពេលដែល download ហើយពុកម៉ែបងប្អូនទាំងគ្នាចូលបង្កើតទៅចូលបង្កើតនៅក្នុង wing ហ្នឹងហ្នឹងហើយចូលបង្កើតក្នុង wing ហ្នឹងអញ្ចឹងហើយនៅពេលដែលបង្កើតហ្នឹងពុកម៉ែបងប្អូនទាំងគ្នាគ្រាន់តែយកលេខកូដមួយនេះយកទៅដាក់ទៅនេះយកលេខកូដមួយនេះយកទៅដាក់ទៅឬក៏ពុកម៉ែបងប្អូនទាំងគ្នាអាចយកលេខកូដពុកម៉ែបងប្អូនទាំងគ្នាដែលបង្កើតហើយហ្នឹងអាចឲ្យជួយគេទៅដាក់លេខកូដរបស់យើងនឹងទៅយើងនឹងទទួលបានលុយពីមិត្តភ័ក្តិរបស់យើងក៏ឬក៏ដូចជាមនុស្សដែលយើងស្គាល់ហ្នឹងហើយអញ្ចឹងអត់មានអីបាក់ទេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាបង្កើតបានវិញមួយហើយគឺមានលេខកូដរបស់វាហើយអញ្ចឹងគេដាក់នៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចង់បញ្ចូលលេខកូដនឹងគេដាក់លេខកូដណែនាំលេខកូដអ្នកណែនាំគេដាក់នៅខាងក្រោមអញ្ចឹងយើងយកលេខកូដមួយនេះទៅដាក់ទៅគឺយើងនឹងទទួលបានយើងមិនយីទេយើងនឹងទទួលបានលុយហ្នឹងហើយនៅពេលដែលយើងឲ្យណាម្នាក់ដាក់លេខកូដរបស់យើងហ្នឹងហើយអញ្ចឹងខ្ញុំអត់មានអីច្រើនទេខ្ញុំមានតែប៉ុណ្្នឹងក៏ចង់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នាអំពីរបៀបរកលុយតាមរយៈកម្មវិធីវិញទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាគេថាចូលចិត្តនៅក្នុងវីដេអូនេះអញ្ចឹងកុំភ្លេចជួយចុច Like និងចុច Subscribe ដែលសញ្ញាដឹងដើម្បីទូបានវីដេអូក្រោយៗទៀតបាទអញ្ចឹងគឺសូមអរគុណសូមជម្រាបលា